តោះមកដឹងពីរបៀបស្លបប្តីដើម្បីកុំឲ្យសល់លុយមកយានពូជបួននៅខាងក្នុងខ្លួនយ៉ាងម៉េចអញ្ចឹងណាជម្រាបសួរពុកម៉ែបងប្អូនមកជួយជាមួយនឹងខ្ញុំទៀតហើយថ្ងៃហ្នឹងគឺចេញវីដេអូស្លបប្តីយ៉ាងណាដើម្បីកុំឲ្យសល់លុយក្នុងខ្លួនអីអញ្ចឹងទៅរបៀបស្លបប្តីគឺគ្មានអីពិបាកទេ បើសិនជាដូចប្តីខ្ញុំអញ្ចឹងគាត់តែធ្វើការយប់មកវិញដល់ហាក់ប្រកាសត្រៀតហើយគាត់គេអញ្ចឹងធម្មតាគាត់មកវិញគឺគាត់ញ៉ាំអីទេតែពេលព្រលឹមឡើងប្រហែលជាម៉ោង យើងរួចរះណាធ្វើមហូបឲ្យឆ្ងាញ់ឆ្ងាញ់ដាក់នៅលើតុកហើយយើងដឹងថាប្តីយើងជួយចិត្តអីយើងធ្វើដាក់ពេញទុកទៅនៅពេលដែលគាត់ងើបឡើងគាត់ឃើញរបស់ឆ្ងាញ់ឆ្ងាញ់ពេញទុកអញ្ចឹងសួរថាលុយគាត់យកទៅណាគាត់លែងខ្វល់ហើយលុយគាត់បកគលឲ្យយើងអស់ហ្នឹងឯងបើសុំបើមើលវីដេអូនេះហើយនៅតែអត់ភ្ញាក់ខ្លួនបកគលលុយឲ្យចាយអស់ទៀតមិនដឹងថាមិនជាណាពួកឯងចាយបានផ្សព្វផ្សាយជាសាធារណៈហើយ ឥឡូវចូលដល់វគ្គម្ហូបយើងវិញម្ដងព្រឹកមិញជូនសេគូទៅរៀនហើយក៏ឆ្លៀតចូលស្រាបន្តិចទៅហើយដើរឃើញបាញ់សុងល្អល្អក៏ទិញបាញ់សុងអញ្ចឹងណាហើយឥឡូវខ្ញុំកំពុងតែដាក់ម្សៅឆាចូលខ្លាញ់ដើម្បីខ្ញុំកំពុងចិញ្ចោដោយសារចិញ្ចោខ្ញុំគឺនៅក្នុងទូរឹងម្ល៉េះហើយវាមានទឹកកកមានអីអញ្ចឹងណាអញ្ចឹងទៅនៅពេលដែលយើងដាក់ម្សៅឆាអញ្ចឹងទៅគឺវាអត់ផ្ទុះភោងផាំងទៅណែ ដោយពុកម៉ែបងប្អូនឃើញនៅក្នុងវីដេអូហ្នឹងអញ្ចឹងគឺថាខ្លាញ់ស្ងប់ល្អណាស់គឺពពុះតិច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 មែនតើគឺវាអត់ផ្ទុះវាអត់អីទៅណាបើសិនជាយើងអត់ដាក់ម្សៅឆាទៅគឺវាខ្ទាតពេញនឹងតែម្ដងអញ្ចឹងណាឥឡូវឃើញថាចយញុំក៏បានឆ្អិនរួចរាល់អស់ហើយដែរ ហើយនៅនេះគឺថាសួរញ៉ាំមិនថាបាញ់សុងបាញ់ហយនំបចុកអីទេគឺមានលក់នៅសាស្រាប់ស្រាប់អញ្ចឹងណាចំណែកបាញ់សុងនិងបាញ់ហយវិញគឺថាមានលក់ស្រាប់ស្រាប់នំបចុកយើងទិញមកស្រុកខ្លួនឯងតែបាញ់ហយអីយើងចង់ស្រុកខ្លួនឯងក៏បានដែរនេះខ្ញុំទិញនៅមកពិសាកញ្ចុកកញ្ចប់ស្រាប់ស្រាប់អញ្ចឹងណា ហើយទឹកថៃខ្ញុំលាយទុកហើយស្រេចហើយខ្ញុំគ្រាន់ដាក់ទឹកថៃហើយនឹងដាក់អាម្ទេសកិនមួយខ្ទឹមផុនខ្ញុំចូលទៅគឺលាយៗជាការស្រេចហើយឃើញតែពណ៌ក្រហមអញ្ចឹងទេតែវាអត់សូវហិលឡើយដោយសារខ្ញុំប្រើអាម្ទេសវែងធំធំហ៎ព្រោះអីតែខ្ញុំអត់សូវចូលចិត្តញ៉ាំហិលអញ្ចឹងណាអញ្ចឹងទៅខ្ញុំចូលចិត្តប្រើអាម្ទេសវែងៗហ្នឹងហើយពណ៌វាក៏ស្អាតហើយវាក៏អត់សូវហិលទៀតអីអញ្ចឹងទៅ ហើយបីនេះក៏ទិញស្រាប់ស្រាប់ហើយយើងកាត់តែចយមកសូបទឹកថៃកាប៉ិតអ្នកខ្លះទៀតគឺគាត់សូបខ្ទិះដូងបន្តែពូសុងក៏អត់សូវជួយចិត្តហ៎អញ្ចឹងទៅខ្ញុំអត់បានធ្វើទេហើយខ្ញុំក៏អត់បានឆាសាច់ដាក់ដែរបើយើងឆាសាច់ជាមួយខ្ទឹមប្រាំងទៀតកាន់តែឆ្ងាញ់អីអញ្ចឹងណាហើយនៅពេលដែលឆ្អិនរួចរាល់ហ្នឹងគឺថាដល់ម៉ោងពូសុងគាត់ងើបឡើងញ៉ាំល្មមដូចខ្ញុំនិយាយនៅដើមវីដេអូអញ្ចឹងគឺថាវ
bông bông thông thông chăm chúc nét tiết nè video về cài ở con trang chùm riêng lia.